គឺផ្នែកដំបូងបាទបាទផ្នែកដំបូងរបស់ណាស់បាទរបស់ណាស់នៅលើទៅដល់ដល់បាទចាំបាទពេលអត់បាទបាទចាំឡងចាំបាទពេលអត់បាទចំនួនមួយសិនជាបានហើយបាទសូមចាំព្រឹកបាទបាទតាមបានហើយ ផលិតឬចែកចាយព័ត៌មានក្លែងក្លាយគឺបំផ្លាញខ្លួនឯងនិងគ្រួសារ យើងចូលរួមលុបបំបាត់ព័ត៌មានក្លែងក្លាយចុះអ្នកវិញឯងនិងគ្រួសារយើងចូលរួមលុបបំបាត់ព័ត៌មានក្លែង ដើម្បីកុំឲ្យក្លាយជាជនរងគ្រោះដោយសារព័ត៌មានក្លែងក្លាយយើងត្រូវទៀងទាត់ព័ត៌មានមុននឹងផ្សព្វផ្សាយនិងចែកចាយបន្ត យើងរួមគ្នាប្រយុទ្ធប្រឆាំងព័ត៌មានក្លែងក្លាយ សាលារាជធានីភ្នំពេញលោកបានបានជម្រាបជម្រាបចូលទៅបញ្ហាពាក់ព័ន្ធទៅនឹងការបង្ហុយផ្សាយបារីឬក៏វេបឬក៏ទីផ្សារជាដើមបាទប្រសិនបើបងប្អូនចង់ពិសាគឺត្រូវទៅរកទីសវត្ថនេះយើងធ្វើការជម្រាបជូនតែសម្រាប់ថ្ងៃផ្លូវថ្ងៃជួនទៅនឹងអត់ទេបាទហើយចន្លោះពីម៉ោង5រហូតដល់ម៉ោង11យប់ទីបាទហើយក្រៅពីនេះយើងមិនមានការហាមប្រាមទេបាទសម្រាប់ផ្លូវថ្មើរជើងពីស្វ័យអាទិត្យនិងចន្លោះពីម៉ោង5ដល់ម៉ោង11យប់ទីបាទនេះសូមឲ្យមានការយោគយល់ពីដល់លោកស្រីហើយចូលរួមឲ្យបាននៅការអនុវត្តរបស់នៃណែនាំរបស់រដ្ឋបាលពេញបាទយើងខ្ញុំគង់នឹងថ្លែងអំណរគុណអរគុណដល់បងប្អូនអស់ដែលបានប្រកបដោយសេចក្តីសុខទុក្ខតាមអរគុណ បានអត្រូវហេតុនឹងបានជំរាបជូនបងប្អូនអ្នកទីកទាំងអស់មានការជ្រាបថា អស់ម៉ានបងបងអើយ ចាចាកូន អស់ម៉ាន អស់60000កូន ប្រភេទព័ត៌មានក្លែងក្លាយ រៀបដំណឹងក្លែងក្លាយ ព័ត៌មានក្លែងបន្លំ ព័ត៌មាន